ក៏ណាខ្ញុំហកណាសិនបាសការថ្វាយអង្គមចំបីនៃព្រះត្រៃរតន៍ដែលជារតនៈដ៏ដងឧត្តមសាពុងខ្ពស់លះលោកដល់សេចក្តីគោរពកោក្រែងក្រៃលែងសិនបាសការថ្វាយអង្គមពុទ្ធដាច់សង្ឃរាជទាំងពីរគណៈទាំងត្រៃសង្ឃគ្រប់ឋានុក្រមគូចារិកាគ្រប់ទីវត្តអារាមហ្វាយគុំព្រះអង្គគ្រូសធម្មវង្សាខេមលិនអង្គគ្រូមេកតលេខ28នេះកាណាប្រសងគ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាជាបានពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្រប់គ្នាតាមបានជើញមកថ្ងៃ1កើតខែអាសាឍចឹងណាណាជ័យអាសាឍណាចឹងកាលខែទៀតចូលភាសាណាលឿនដែរចូលភាសាទៀតដល់ដល់បានរមាភាសាទៀតនេះអាត្មាលេចរាប់អស់ហើយលេខរាប់ណាអឺមថ្ងៃនេះខួបកំណើតអត់មានផ្កាអីសំបីតែម្តងណាណាបើសុខកាជួរថ្ងៃប្រកាសផ្សេងប៉ុន្តែថ្ងៃនេះថ្ងៃជីជាតិអាចអានពេកណាក្នុងអត់ទេអេថ្ងៃ2កក្កដាណា0207ណាហ្នឹងតាមក្មេងមកតើលើណាហើយរាល់ឆ្នាំលូតឆ្នាំនេះអត់មានឃើញណាមិនជាចាប់អារម្មណ៍មិនជាចូលចិត្តអីប្រហែលដែរទេរឿងគូកំណើតរឿងអីហ្នឹងដូចឃើញគេធ្វើគូកំណើតដូចជាអណាស់ណាដូចជារំភើបណាស់អីចឹងណាណាប់ស្មានដូចគ្មានអីរំភើបអីផងដូចគ្មានអីអស់ចាតែគេសប្បាយទៅតាមសម័យកាលចឹងណាគេនិយមឲ្យចម្លៃអីទៅក្នុងរឿងដំណើររឿងអីសបាយទៅឲ្យនេះឲ្យនោះទៅត្រេកអរនឹងការកើតណាត្រេកអរនឹងកំណើតដែលបានកើតមកជាមនុស្សទៅមានទ្រព្យសម្បត្តិទៅក៏បាចាយវាយទៅសបាយទៅណាហើយអ្នកអត់ទ្រព្យទៅក៏មិនបានទៅគិតគូរសុបាយរឿងនឹងអីទេណានិយមចូលចិត្តទៅក្នុងការដែលសុបាយត្រេកអរណាតើសោកភីងអីចឹងណាណាគេណាសុបាយដើរចឹងទៅណាហើយថ្ងៃស្អែកអត់រៀនទេយើងណាណែស
្ដាយនេះជាប់ទៅសៀមរាបទៅសៀមរាបចន្ទគាថ្ងៃពុទ្ធនឹងទៅសៀមរាបណាទៅវត្តពូលង្កាណាសៀមរាបជិះយន្តហោះទៅជិះឡានយូរតែមកផ្លែតកន្លះម៉ោងដល់ជិះឡានទៅចុះមកដល់ណាជិះឡានឡើងមួយធ្នោះណាហើយសប្តាហ៍ក្រោយធម្មតាណាចាំគីធម្មតាហើយថ្ងៃថ្ងៃសុខថ្ងៃសៅរ៍សប្តាហ៍ក្រោយមួយទៀតឯ12 13ហ្នឹងទៅព្រះវិហារមានគេចូលបាន200,000ណាមិញចូលរួមលោកលោកលើថាយកលុយអត់ទៅលេងណាហើយហ្វ្រីពេញហើយទៅ2ឡានធំហើយការស្នាក់នៅចង្ហាន់អីហ្នឹងក៏ទាំងអស់នឹងសង្ឃឹមថ្ងៃទៅនឹងជួបញាតិញោមនៅនឹងជុំគ្នាមួយអង្គចាំទៅពធូរបន្តិចជួយគ្នាហ្នឹងហើយជួបជុំគ្នានៅប្រាសាទណាហ្នឹងហើយថ្ងៃ13យើងឡើងព្រះវិហារទាំងអស់គ្នាណាតែបន់ណាតែបន់ហ្នឹងហើយរឿងធរអាវិញម្ដងណាជីវិតណាតាមពិតទៅនោះយើងទោះបីអ្វីអ្វីទាំងអស់ទោះបីថាបានប៉ុណ្ណាធំប៉ុណ្ណាក៏ទីបំផុតត្រូវតែវិលត្រឡប់ចូលទៅធាតុដើមវិញទាំងអស់បានប៉ុណ្ណាធំប៉ុណ្ណាទីបំផុតត្រូវត្រឡប់ទៅកាន់ធាតុដើមណាដោយថាភ្នំហើយវាធំធំខ្ពស់ជាងគេទីបំផុតទៅឆេះផែនដីអស់ដដែលដើមឈើខ្ពស់ប៉ុណ្ណាក៏ដោយទីបំផុតទៅគង់តែស្លាប់ជាងតែហើយអ្វីដែលបានបណ្ណាក៏ដោយទីបំផុតត្រូវតែលះបង់ទាំងអស់នឹងយើងប្រឹងអូដល់កំពូលណាជាកំពូលមនុស្សបន្តទីបំផុតទៅត្រូវជាតិចរិយាធិមរណៈនឹងបៀតបៀនដដែលទីណាកន្លែងណាក៏ដោយបើមនុស្សយើងបាននៃការយល់ដឹងអំពីសេចក្តីសុខផ្លូវចិត្តគឺប្រកបជាមិនបៀតបៀនដល់សត្វទាំងឡាយដោយកាយដោយវាចាឡើយរមែងចម្រើនទៅដោយទឹកចិត្តក្នុងការជួយគ្នាទៅវិញទៅមកដូចជាទោះជាមហាសិទ្ធិក៏ដោយដែលមាននៅសេចក្តីសុខក៏គឺចិត្តនឹងឯងគឺជាសេចក្តីសុខដូច្នេះបើចិត្តប
ើពើទៅយ៉ាងនេះហើយតើជាអ្នកខ្វល់ខ្វាយអីម្លេះណាខ្វល់ខ្វាយអីម៉េះបើយើងដឹងថាអ្វីអ្វីវាមិនទៀងអ្វីអ្វីគង់តែអស់តដែលរាល់ថ្ងៃហ្នឹងដឹងដែរក៏មិនដឹងទេតិចតែគេថាវាបានមកដឹងវាមិនបានយូរទេគង់ថ្ងៃណាមួយស្លាប់អាហ្នឹងដឹងដោយការនឹកគិតតិចតិចទេបន្តែនៅតែចង់បានអញ្ចឹងបីថាលំបាកលំបិនប៉ុណ្ណាក៏ដោយឲ្យតែថាបានគឺត្រេកអររីករាយទៅណាត្រេកអររីករាយចំពោះការបានណាពេលនេះมันមានណានាល្អគ្រប់10ទេណាមនុស្សយើងមានណាល្អគ្រប់បុកគ្រប់យ៉ាងនោះទេណារួមទាំងយើងផងរួមទាំងយើងផងយើងហ្នឹងក៏គង់តែមានថ្ងៃខ្លះយើងទាស់ចិត្តនឹងខ្លួនឯងដែរណាវាមិនអត់ទាស់ហើយណាយើងថាគេមិនត្រូវចិត្តយើងហើយយើងពេលខ្លះតម្រូវចិត្តខ្លួនឯងអត់ទាំងបានផងទាស់ចិត្តណាទាស់ចិត្តខឹងចិត្តណាមកពីវាមិនបានដូចចិត្តអីចឹងទៅខឹងចិត្តហ្នឹងណាដូចថាដើរទៅវាទៅចពុបជើងនឹងជើងតុកណាខឹងចង់ទាត់តុកម្ដងទៀតខ្លាចឈឺលើដើមណាមកមិនប្រយ័ត្នខ្លួនឯងចឹងទៅវាទាស់ថាខ្លួនឯងហ្នឹងអញ្ចឹងសំបីតែខ្លួនយើងតម្រូវខ្លួនឯងអត់ទាំងបានផងចោះតម្រាំអ្នកដតីធ្វើយ៉ាងណាឲ្យគេតម្រូវចិត្តជាងបានគ្រប់រឿងនោះអាចទៅបានគ្រប់រឿងទេអញ្ចឹងនានាដតីក៏មិនអាចល្អគ្រប់រឿងដែរក៏បីជាអ្នកស្រឡាញ់គ្នាក្នុងចំណុចល្អណាវិចំណុចអាក្រក់ម្នាក់មានរៀងខ្លួនប៉ិនតែយើងស្រឡាញ់គ្នាមិនមែនស្រឡាញ់ត្រង់ចំណុចអាក្រក់ទេគឺយើងស្រឡាញ់រាប់អានគ្នាត្រង់ចំណុចល្អណាចាប់យកចំណុចល្អហ្នឹងមករាប់អានទៅណាហើយគោរពគ្នាក៏មិនមែនគោរពត្រង់អំពើអាក្រក់អ្នកនឹងដែរគោរពអ្នកនឹងគឺត្រង់គុណធម៌របស់អ្នកនឹងឯងស្រឡាញ់ត្រង់ចំណុចល្អគោរពត្រង់គុណធម៌នឹងមានគុណធម៌អីយើងគោរពត្រង់គុណធម៌ហ្នឹងទៅណាពុកម្ដាយមានគុណធម៌កូនគោរពស្រឡាញ់ត្រង់ចំណុចល្អហ្នឹងមិនមែនទៅអូខ្ញុំស្រឡាញ់អាត្រង់ប៉ាកែខឹកហ្នឹងអាហ្នឹងគេថាបញ្ជូហ្នឹងគេថាលួងហ្នឹងប៉ាកែងោហ្នឹងខ្ញុំចូលចិត្តអញ្ចឹងមែនទេគឺមនុស្សយើងគេស្រឡាញ់គ្នាត្រង់ចំណុចល្អណាហើយយើងចង់ឲ្យគេស្រឡាញ់យើងក៏មិនដែរទៅបរិហារចំណុចអាក្រក់ដែរបរិហារតែចំណុចល្អល្អទេនៅអាក្រក់លាក់ដូចតែគ្នាហ្នឹងលាក់
ដែលប្រាប់គេកុំឆ្លាញ់ខ្ញុំខ្ញុំខ្សោយបេះដូងណាស់តិចតិចស្លប់ឈាមសស៊ីឈាមក្ហមខ្ញុំនឹងរោគរិញរោគរិញរៃយូរហើយមិនឆ្លាញ់ខ្ញុំទេតែប្រាប់គេអីអត់ទេអហើយត្រឹមប្រាប់ថាខ្ញុំមិនចេះធ្វើបាយធ្វើម្ហូបអីទេប្រាប់បានប៉ុណ្ណឹងអាចំណុចអាក្រក់មែនទែនអត់ហ៊ានប្រាប់តែទៅប្រាប់ថាខ្ញុំលេងបៀរាល់ថ្ងៃណាទៅប្រាប់អាហ្នឹងយ៉ាងចំណុចល្អទេដែលគេត្រូវការគុណធម៌ទេដែលគេត្រូវការណែណាដែលมันមានចំណុចអាក្រក់មានដូចគ្នាអញ្ចឹងយើងក៏បីសម្លឹងមើលអ្នកដឹងក្នុងចំណុចល្អប៉ុន្តែក៏ត្រូវប្រយ័ត្នរឿងមានអ្នកណារឿងមកខៈក្នុងជីវិតយើងមានអ្នកការរឹងត្អឹងរឹងត្អឹងឲ្យគេនិយាយបានណាបើសិនជាគេប្រើពាក្យថាអូមហ៊ាននិយាយគាត់ហ្នឹងទេនិយាយគាត់ខឹងលើអាហ្នឹងយើងចប់ហើយណាគេមិនហ៊ាននិយាយនឹងយើងមកពីយើងហ្នឹងមានអ្នករឹងត្អឹងគេនិយាយបានហ្នឹងក៏មកនិយាយអញអញចេះដឹងណាណាអាហ្នឹងគួរប្រយ័ត្នអាតាហ្នឹងកុំឲ្យមានណាអញ្ចឹងបានវិខោលោកបវរណាគ្នាកំហុសខុសឆ្គងត្រង់ណាប្រាប់ខ្ញុំកណាផងខ្ញុំកណាមានកំហុសជួយប្រាប់ផងអីចឹងទៅនាងលោកច្រើនសំដែងនៅការយល់គ្នាទៅវិញទៅមកប្រាប់បង្ហាញនៅទោសដល់គ្នានឹងគ្នាអានឹងមិនបានប្រកាន់នៅមានអ្នករឹងត្អឹងខ្ញុំយ៉ាងនេះខ្ញុំយ៉ាងនោះរហូតដល់គេនិយាយមិនបានហូមិនហ៊ាននិយាយគាត់ទេគាត់នឹងបើនិយាយហ្នឹងហើយមួយទៀតមកខៈមើលគុណមើលគុណអ្នកដតីហ្នឹងក៏ត្រូវតែប្រយ័ត្នដែរមនុស្សយើងពេលខ្លះលុបគុណគ្នាទៅវិញទៅមកតែមិនមែនថាមនុស្សយើងមិនធ្លាប់ធ្វើល្អដាក់គ្នាទេធ្លាប់ដែរប៉ុន្តែពេលខ្លះដល់ទៅអកុសលឬក៏លោភៈឬក៏ទោសៈហ្នឹងវាកើតខ្លាំងទៅវាទៅជាលុបគុណលុបគុណអ្នកដតីមានដោយថាបងប្អូនណាបងប្អូនឲ្យតែឆ្លោះគ្នាតាំងលើកវាគ្មានដែលជួយអីខ្ញុំទេដែលតែមិនដែលជួយអីសោះមានដែរអត់ទេវាត្រូវមានចំណុចណាមួយយ៉ាងហោចណាស់ក៏សួរសុខទុក្ខយើងយ៉ាងហោចណាស់ក៏ធ្លាប់មកឲ្យនេះឲ្យនោះវាគ្រាន់តែវាមិនបានដុំក៏ភួនអីយ៉ាងទេរឿងដែលថាបងប្អូននៅជាមួយគ្នាហើយមិនដែលធ្វើល្អដាក់គ្នាវាដូចជាមិនមានឬគង់តែមានខ្លះហើយយើងប្រើពាក្យថាខ្ញុំជួយតែគាត់រហូតមិនដែលគាត់ជួយខ្ញុំផងអានឹងវាមានតិចតួចគាត់ជួយយើងគាត់ថាយើងវាមិនបានឃើញហ្នឹងចាំងបានត្រូវកំឲ្យមានមកខៈហ្នឹងការមើលគុណហ្នឹងហើយត្រូវជាអ្នកឲ្យអភ័យរៀនឲ្យអភ័យ
អភ័យនឹងស្មើគ្នានឹងអនុគ្រោះអនុគ្រោះទៅហ្នឹងឯងផ្ដល់នៅឱកាសឲ្យគ្នាណាឲ្យអភ័យហ្នឹងឯងប៉ុន្តែមើលអ្នកដែលគួរឲ្យអភ័យនិងអ្នកដែលមិនគួរឲ្យអភ័យត្រង់ចំណុចបុគ្គលដែលយើងនៅក្បែររមែងមានទោសអាហ្នឹងយើងខនថាយើងមិននៅក្បែរទៅបានណាណាបាច់ចាំទៅវែកញែកមិនចាំបាច់ទៅចង់ឈ្នះចង់ចាញ់អីទេគាត់ថាយើងដាក់នៅក្បែរនឹងបានទៅសែបគប់បានទៅរាប់អានប៉ុណ្ណឹងទៅប៉ុន្តែកុំឲ្យទៅស្អប់គេកុំឲ្យទៅស្ដីឲ្យគេនោះមិនល្អកុំសែបគប់គាត់អីអីចឹងទៅគេដឹងទៅគេនឹងអន់ចិត្តហ្នឹងហើយមួយទៀតក៏បីជាអ្នកឲ្យអភ័យអនុគ្រោះក្នុងចំណុចដែលខ្វះខាតមនុស្សយើងវាគង់តែមានការខ្វះខាតខ្លះក្នុងកិច្ចការងារណាណាអញ្ចឹងទៅយើងរៀនឲ្យអភ័យក្នុងចំណុចហ្នឹងទៅម្ដងពីរដងបីដងទៅតាមហ្នឹងញយដងកុំឲ្យទៀតអីណាខុសដែរដែរអញ្ចឹងណាអាហ្នឹងវាទៅជាមនុស្សអត់កែអីណាអញ្ចឹងវាមិនមែនត្រូវតែមានអនុគ្រោះទេវាត្រូវមានករណាទៀតណាក្នុងយើងវាត្រូវមានករណាអណិតណាអណិតគ្នាណាមានការចម្រើនដោយក្តីអណិតណាករណាអណិតអសូរណាឃើញសត្វដែលមានភ័យណាហើយអ្នកចម្រើនដោយព្រំវិហារធម៌ទៅណាមកណាគេស្រឡាញ់ណាគេស្រឡាញ់វាមិនមែនអត់អ្នកស្អប់ទេវាមានប៉ុន្តែអ្នកស្រឡាញ់នឹងវាច្រើនអ្នកមានករណាមានមេត្តាករណានឹងគឺទៅទីណាកន្លែងណាហ្នឹងមានគេអាណិតស្រឡាញ់វិញណាអានឹងយើងក៏បីមានដែរក្នុងចិត្តនឹងអាណិតគ្នាតាអាណាព្រោះថាគ្រប់គ្នាទាំងអស់សុទ្ធតែមានទុក្ខមានគ្រោះដូចគ្នាមនុស្សយើងមានទុក្ខមានភ័យអាណាតែខ្លះទៅនឹងក៏ត្រូវមានជំងឺបៀតបៀនតាំងតែពីក្មេងមកម៉េចនឹងត្រូវជំងឺបៀតបៀនស្វិតដៃស្វិតជើងទៅការទៅចង់បានដៃបានជើងដូចគេអត់មានដៃមានជើងណាបាក់បណ្ណាទៅយើងប្រៀបធៀបទៅយើងគ្រាន់បើជាងគាត់អ្នកអត់ជើងណាអ្នកដាច់ជើងមើលទៅគេមានជើងនឹកឃើញថាបើអាចមានជើងដូចគេដឹងជាសុបាយចិត្តប៉ុណ្ណាទៅនឹងចឹងណាក៏គិតណាគិតតែវាអត់ទៅរួចហើយអ្នកអត់ដៃវិញគិតថាបើបានមានដៃដូចគេមិនដឹងជាអស្ចារ្យប៉ុណ្ណាបានសរសេរអក្សរបានធ្វើការងារ
ចង់បានអីគេហើយដល់ទៅអ្នកមានដៃមានជើងក៏ប៉ុន្តែអត់កង់ជិះអត់ម៉ូតូអត់ឡាននឹងឃើញថាអត់បានតែកង់ជិះធូរខ្ញុំមិនបានតែកង់ជិះមកគឺទៅរៀនឬក៏ទៅវត្តធូរសុំតែកង់ណាអត់ចង់បានអីច្រើនណាសុំកង់ហើយដល់តែអ្នកមានកង់ឯនោះនៅឃើញនឹងមើលបានម៉ូតូជិះគេមិនដឹងស្រួលប៉ុណ្ណាវាលឿនស្រហត់ដឹកអីក៏បានដឹកគេទៅបន់ក៏បានអត់ម៉ូតូធ្វើមិនផ្សំលុយបានទិញម៉ូតូមួយអស់ចិត្តហ្នឹងចាំបានម៉ូតូដល់តែអ្នកមានម៉ូតូនៅឃើញហ្នឹងធ្វើមិនបានតែមានឡានកាចាស់បន្តិចក៏បានហើយចាំច្រើនអីទេណាឡានកូឡាថោក៏បានណាឲ្យតែបានជិះមកវាស្រួលសុវត្ថិភាពជិះម៉ូតូចេះតែភ័យចេះតែខ្លាចហើយភ្លៀងផងអីផងចង់បានឡានជិះណាគេយ៉ាងទៅប្រឹងប្រែងទៅវិនិច្ឆ័យអ្នកបានកូឡានោះនឹកទៅមិនបានតែកាមេរីស្រួលតិចទៅណាមកណាខ្មាស់គេចតឲ្យឆ្ងាយអត់ហ៊ានទៅក្បែរគេទេដើរទៅងាយទៅស៊ីការគេហើយតើអ្នកបានកាមេរីនោះនឹកឃើញនឹងវាភ្លៀងម្ដងចង់លិចចង់ហែលឲ្យបានតែខ្ពស់បន្តិចទៅណាមិនហៃឡែនឌឺអីចឹងទៅនៅសម័យតចឹងណាសម័យតដល់អ្នកបាន Highlander ឃើញបាន Lucis នឹងស្រួលខ្លួនប៉ុណ្ណាចឹងណាអ្នកមាន Lucis នឹងគេថាបានរលរយវិញមិនលុយអត់អត់វាសម័យតគ្នាចឹងសម័យពីរអ្នកអត់ដៃអត់ជើងចង់បានតែដៃជើងទេណាដល់អ្នកមានឡានប្រើអស់ចាំបានហេលីកុបទ័រមួយទៅស្រួលមកស្ទះផ្លូវសម័យសម័យដោយវាបាទបនធាតុអញ្ចឹងណាណាចាំមើលថ្ងៃណាអាត្មាទេសរឿងបាទបនធាតុហ្នឹងចាំអស់នេះសិនអត់អស់សោះទេស3ឆ្នាំទេស5ឆ្នាំហើយអត់ទេរឿងជាដកយើងបានជាង200 300រឿងហ្នឹងយំរឿងទេសនាគេសល់200រឿងទៀតហើយចប់ហើយណា200រឿងនឹងបានឆ្នាំទៀតនៅយូរដែរគឺនឹងសេចក្តីប្រាថ្នារបស់មនុស្សយើងមានច្រើនណាមានច្រើនទីបំផុតទៅអត់ដដែលទីបំផុតទៅអត់ដដែលត្រូវលះបង់របស់ទាំងពួងហើយទៅសូមអនុមោទនានឹងហើយជាដកថ្ងៃនេះរឿងអីរឿងដាច់ចមោះណាដាច់ចមោះគេតចមោះបានអីតចមោះគឺយកក្មួនយកក្មួនមកវាឆ្លាក់ជារូបចមោះហ្នឹងមកវត្តពីលើរឿងចែរឿងហ្នឹងឈ្មោះអសេលក្ខណៈជាដកអសេលក្ខណៈជាដកក្នុងកាលនោះព្រះអង្គគង់នៅវត្តចេតពុនទ្រង់ប្រពព្រាហ្មណ៍ម្នាក់គាត់ចេះ
ពិនិត្យដាវបកកែខាងពិនិត្យហិតតែក្លិនដឹងអាដាវហ្នឹងមុតដាវហ្នឹងមុំខ្លាំងរឹងល្អដឹងមកហិតតែក្លិនដឹងនេះបកកែជាមកណាបកកែអីវាត្រូវអញ្ចឹងហ៎យកមានព្រាមហ្នឹងគាត់ពេលដែលពួកជាងហ្នឹងយកដាវមកថ្វាយវរាជាអញ្ចឹងទៅកាលណាជាងដែកហ្នឹងយកមកថ្វាយវរាជាវរាជាឲ្យព្រាមហ្នឹងពិនិត្យដែរហើយបើពិនិត្យទៅល្អព្រះជាទទួលហ្នឹងគេបានរង្វាន់ហើយបើថាមិនល្អទេគឺអត់បានរង្វាន់ទេអញ្ចឹងទៅណែគាត់ហ្នឹងប្រកែកពិនិត្យដែរគាត់ប្រាប់ព្រះជាព្រះជាទៅថានោះដើមល្អប្រកបដោយមង្គលហ្នឹងហើយអ្នកខ្លះចង់ឲ្យព្រាមនឹងសរសើរគាត់សោកលុយណែអាហ្នឹងរឿងសោកហ្នឹងមានតាំងពីដើមមកដាក់លុយឲ្យតាព្រាមហ្នឹងព្រាមហ្នឹងហិតខ្វាច់ទៅល្អល្អហ្មងហើយតែអត់មានលុយទេមួយប៉ុណ្ណាក៏ដោយថាអត់កើតមកដើមហ្នឹងបាត់ហ្នឹងកាប់អីមុតធំតែក្លិនដឹងតែអត់ល្អបាត់ហើយបងហ្នឹងមកវាអត់លុយអាហ្នឹងវាមានតាំងពីដើមមកសពគ្រប់ជាងមួយនោះគាត់យកទៅវិនិច្ឆ័យទៅតាគាត់ខំធ្វើយ៉ាងល្អមុតល្អហ៊ានតែប៉ះបន្តិចអាយះសាច់លំហើយយកទៅថ្វាយព្រះជាឲ្យតាព្រាបនឹងគាត់វិនិច្ឆ័យគាត់ហិតទៅវាអត់អត់លុយហ៎ទៅអត់ឃើញលុយអញ្ចឹងអត់អត់ល្អបងអត់ល្អណែចឹងយកតែម្ដងទៀតទៅធ្វើម្ដងទៀតម្ដងទៀតគាត់បុកម្ទេសបុកម្ទេសវាម៉ត់សោកទៅក្នុងដោសោកស្រោមស្រោមដាវណាគាត់នឹងយកមកម្ដងទៀតនោះហិតខ្វាច់ទៅយកមកយកមកហិតចំោះដកឲ្យស្រួចមកហើយគេយកហិតចឹងណាដាក់ហិតទៅប៉ះចំម្ទេសនឹងវាក្តាស់ញោមឈុចទៅប៉ះចុងដាវដាច់មកកណាត់ចំោះយោមិនចេះតែហ៊ានអានឹងប្រកែហិតដាច់ចំោះចឹងទៅរឿងហ្នឹងវាល្បីណាល្បីដល់ភិក្ខុភិក្ខុប្រកែដឹងរឿងទៀតណាគេនិយាយទៅដឹងដល់លោកលោកយកទៅនិយាយដែរនោះព្រាមនៅក្នុងវាំងដាច់ចំោះបាត់ហើយអ្មេចប្រកែនិយាយដែរណាដាច់ចំោះរឿងអីថាហិតក្លិនណាហិតខិតក្លិនចំប្រទេសអញ្ចឹងទៅលឺឮទៅព្រះព្រះអង្គក៏យាងមកសួរព្រះអង្គក៏ចង់ដឹងដែរមែននេះអត់ដែលហាក់ដោយសារហេតុហេតុដែលត្រូវព្រះអង្គសំដែងបានព្រះអង្គមកបើអត់មានហេតុដើម្បីព្រះអង្គសំដែងធម៌ទេនិយាយមិនក៏ព្រះអង្គមកដែរនឹងអញ្ចឹងណាហើយពេលដែលគេនិយាយតាណាគឺគេក្រាអាសនៈហើយស្រាច់ហ៎ក្រាសម្រាប់ព្រះអង្គគេក្រាទុកហើយស្រាប់សម័យនោះភិក្ខុក៏ដែរភិក្ខុគ្រប់ព្រះអង្គលោកទៅដល់កន្លែងណាគឺលោកក្រាអាសនៈខ្លួនឯងមួយសម្រាប់ព្រះមួយហេតុអីបានក្រាអញ្ចឹងថាត្រៀមបើព្រះអង្គមើលឃើញនិស័យដល់យើងហើយព្រះអង្គនឹងមកហើយនៅសាលាធម្មសភានេះគឺមានអាសនៈព្រះអង្គប្រចាំមកហើយព្រះអង្គដឹងថាភិក្ខុទាំងឡាយកំពុងនិយាយរឿងដាវហើយអញ្ច
្ចឹងមានហេតុមួយដែលព្រះអង្គត្រូវមកសំដែងរឿងដាវនឹងឯងអញ្ចឹងព្រះអង្គចេញមកសួរអ្នកទាំងឡាយជាជ័យគ្នារឿងអីបាញ់មិញហ្នឹងបានវិខុទាំងឡាយក្រាបទូលព្រះអង្គទៅបានព្រះអង្គត្រាស់ថានេះវិខុទាំងឡាយមិនមែនតែក្នុងពេលនេះប៉ុណ្ណោះទេដែលព្រាមហ្នឹងហិតក្លិនដាវដាច់ច្មោះសម្បីក្នុងការមុនហ្នឹងក៏ដាច់ចឹងដែរហ្នឹងរឿងហិតក្លិនបានព្រះអង្គត្រាស់ថាក្នុងអតីតកាលព្រះបាទព្រហ្មទត្តសារីសម្បត្តិនៅនគរព្រានសីណាព្រះជាមានព្រាមមើលលក្ខណៈដាដូចគ្នាអញ្ចឹងមកពិនិត្យអញ្ចឹងទៅអត់លុយមិនអត់អត់ល្អដូចគ្នារឿងបច្ចុប្បន្នហ្នឹងរឿងតដែលតដែលគាត់មិនរៀងវាច្រើនជាតិហើយអាដាច់ចមោះហ្នឹងក៏ដាច់ចមោះច្រើនជាតិតែអាសាហិតខ្លឹមមកទេហ្នឹងឯងអញ្ចឹងទៅដាច់ចមោះទៅហើយរាជាហ្នឹងក៏រាជទានពេទ្យដល់ព្រាមហ្នឹងព្យាបាលទៅព្យាបាលចមោះហ្នឹងឲ្យជាហើយឲ្យគេយកក្មួនមកឆ្នៃចមោះហ្នឹងពាក់ទៅណាពាក់ចមោះកុំឲ្យខ្មាស់គេណាហើយក៏តែងតាំងព្រាមហ្នឹងដោយដើមវិញតែព្រះជានគរព្រានសីហ្នឹងអត់មានកូនប្រុសទេអត់មានព្រះជាបុត្រទេមានតែព្រះជាធីតាហើយព្រះអង្គមានក្មួយក្មួយប្រុសក្មួយប្រុសហ្នឹងគេហៅភីកិណីភីកិណីហ្នឹងភាសាស្ដាច់ណាភិកនីណានេះភីកិណីភីកិណីហ្នឹងហើយតែក្មួយប្រុសមានក្មួយប្រុសមួយណាណាកូនរបស់ប្អូនណាណាណាហើយខ្លួនឯងហ្នឹងមានតែកូនស្រីរាជធីតាចឹងទៅក៏អញ្ចឹងទាំងពីរអ្នកហ្នឹងទាំងកូនស្រីទាំងក្មួយហ្នឹងទៅក្នុងសំណាក់ជាមួយគ្នាចម្រើនវ័យហើយក៏អ្នកទាំងពីរឆ្លាញ់គ្នាក្មួយហើយនឹងកូនណាឆ្លាញ់គ្នារាជជាក៏ឲ្យហៅអាមាទាំងឡាយមកថាក្មួយយើងនឹងបានជាម្ចាស់នៃរាជសម្បត្តិនេះឯងព្រមដឹងតរណាមានយកក្មួយហ្នឹងទៅមិនឲ្យបែកញៀតហើយរៀបចំអភិសេកឲ្យបានគ្នាទៅហ្នឹងគិតណាគិតចឹងគិតថាឲ្យនឹងបានហើយរាជាក៏គិតទៀតថាក្មួយអញហ្នឹងគង់ជាញាតិរបស់អញតដែលអញ្ចឹងអញនឹងនាំរាជធីតាដតីឲ្យចង់ចង់រាជានឹងចង់បានពីប្រទេសគាត់ដូចថាលើកឲ្យក្មួយហើយបើនៅមួយក្មួយមួយយកយកពីក្មួយមកវិញយកកូនស្រីនឹងពីក្មួយមកវិញថាយកទៅលើកឲ្យស្ដេចផ្សេងឯកាលណាបានស្ដេចមួយទៀតទៅវាបានពីនគរឲ្យក្មួយនឹងក៏បានមកនគរទៅស្ដេចនោះទៀតព្រោះតែងតាំងអីវាតរទៅបានកូនស្ដេចបានឲ្យទៅជាស្ដេចកើតអញ្ចឹងទៅបានជាស្ដេចហើយយកទៅឲ្យស្ដេចមួយទៀតទៅដើម្បីបានពីនគរមិនក៏លោភលន់មែនមកជាគិតគិតអញ្ចឹងអញ្ចឹងទៅក៏ប្រឹក្សាមួយអាមាត្យទៅក៏បំផៃអ្នកទាំងពីរទៅ
ស្នេហាគេនឹងយ៉ាប់តិចណែបែកគ្នាបែកគ្នាជាពីរអញ្ចឹងទៅអញ្ចឹងអ្នកទាំងពីរពុំស្រឡាញ់គ្នាថានឹកគ្នាអូយនឹកស្នេហាគេនោះពុះពៀសពគ្រប់ទៅមិនបានជួបគ្នារីជាបំបែកអ្នកទាំងពីរក្មួយហើយនឹងកូននឹងឯងណែហើយស្រឡាញ់គ្នាស្រឡាញ់ចង់ងាប់ចង់រស់ស្រឡាញ់ចឹងទៅរីកុមារនឹកឃើញគិតក្មួយណាគិតតែម៉េចណោះដើម្បីអាចបានកូនបោះអ៊ំមកវិញហើយចឹងទៅគិតទៅទៅជួបជាមួយមេមត់ស្រីមេមត់ស្គាល់មេមត់ដែរស្រីមេមត់អ្នកចូលរូបខ្ញុំណាអ្នកចូលរូបនឹងអ្នកណាប្រកែកចូលរូបនឹងហៅមេមត់ណាខ្មោចចូលណោះអរិយចូលអីចឹងទៅអូព្រះអង្គអីព្រះអង្គគោបកគោបកគោចូលមានបកគោផងមានណានៃផងចូលយាយនឹងរហូតព្រះច្រើនវាចង់វិលមុខអ្នកទៅមើលអាហ្នឹងគេហៅថាមេមត់មេមត់ហ្នឹងបើប្រែមកវគ្គទៀតទៅគេហៅថាមេខ្មោចពួកខ្មោចចូលអញ្ចឹងអ្នកដែលឲ្យខ្មោចចូលបានគេហៅថាពួកមេខ្មោចតើណាទៅតាក់តងយាយនឹងមេមត់ហ្នឹងយាយឯងអត់ដឹងថាម៉េចណាទៅតែធ្វើឲ្យបានខ្ញុំឲ្យ1000កហាបណៈប្របាក់ក៏ដោយមិនប្របាក់ក៏ដោយគាត់ថាធ្វើម៉េចឲ្យតបានខ្ញុំដឹងតបានណាឥឡូវឲ្យខ្ញុំចាស់ធ្វើម៉េចថានាងត្រូវធ្វើម៉េចនាំកូនស្ដាច់នេះកូនអ៊ំខ្ញុំកូនអ៊ំយើងនៅថាម៉េចឲ្យបានយើងវិញឲ្យបានមកយើងវិញចឹងទៅបាននាងនឹងថាអីខ្ញុំចាស់នឹងចូលគាត់ព្រះជាក្រាបទូលរឿងហ្នឹងចឹងទៅក៏ដំណាក់ផ្សេងគ្នាយកទៅផ្សេងគ្នាអត់ឲ្យជួបគ្នាសោះគេដាក់តបដាក់អីអញ្ចឹងទៅបានញោមមេមត់ណាញោមមេមត់ហ្នឹងស្ត្រីមេមត់ហ្នឹងក៏ចូលទៅក្រាបទូលព្រះជាបបព្រះសមតិទេឥឡូវនេះមានរឿងមិនល្អមានរឿងអីកាលគណីចង្រៃរោរុកកំពុងតែចោមរោមចាប់ពលៀងរាជធីតាអញ្ចឹងទឹកធ្វើយ៉ាងម៉េចចុះណាគេធ្វើយ៉ាងម៉េចថាទូមកុំអាចធ្វើបានណាសូមឲ្យនាំពលៀងទៅធ្វើពិធីនៅក្រៅក្រុងណាសូមឲ្យនាំពលៀងនាំទៅក្រៅក្រុងទៅក្រៅអញ្ចឹងទៅហើយយកពលៀងដាក់លើគ្រែកដាព្រៃស្មោះសានហើយធ្វើបោះសបុកហើយខាងក្រោមបោះសបុកហ្នឹងឲ្យគេយកសាក់សពទៅដាក់ក្រោមហ្នឹងហើយយកទឹក150ក្អមទឹកក្អមទៅស្រោចលើពនាងឲ្យអស់ចង្រៃអស់ចង្រៃចឹងសូមឲ្យព្រះអង្គចាត់ចែងឲ្យបណ្ដិញអាចង្រៃហ្នឹងចេញអំពីពនាងតូចចឹងអញ្ចឹងក៏បានដែរអញ្ចឹងក៏យកទៅព្រៃស្មោះសានហើយនិយាយគ្នាហើយហើយព្រៃកុមារថ្ងៃហ្នឹងត្រូវទៅឲ្យបានមុនពិធីហើយទៅសងំក្រោមបោះសបុកហ្នឹងទៅ
មានខ្មោចណាមនុស្សងំក្រោមបោះស្បុកហ្នឹងតែណាហើយចាំខ្ញុំម្ចាស់ហ្នឹងក៏នាំតនាងទៅកន្លែងហ្នឹងចាំសូមព្រះអង្គបុកមកទេឲ្យម៉ត់ហើយយកទៅតាមខ្លួនផងពេលដែលពិធីចាប់ផ្ដើមហើយព្រះអង្គយកអាមកទេនឹងដាក់ចំោះទៅកណ្ដាស់ហើយកណ្ដាស់ទៅយ៉ាងខ្ញុំកណ្ដាចាំខ្ញុំព្រះអង្គរៀបចំទម្លាក់តនាងទៅក្នុងនឹងចឹងថាគេលោកប្រកាយផងនិយាយនោះចង់ទៅគឺទៅហែហោមធ្វើពិធីអីនាងនោះធ្វើស្រែកស្រែកភ័យខ្លាចអីយ៉ាងទៅចឹងទៅបានពួកទាហានពួកអីនោះជ្រងច្រាងចង់មើលណាបាននាងមេមត់ថាពួកអ្នកទាំងឡាយចេញឲ្យឆ្ងាយតែហ៊ានតាំងតនាងស្រង់ទឹក150ក្អមនឹងខ្មោចនឹងកដាស់ហើយតិចទៀតខ្មោចនឹងកដាស់ហើយហើយបើខ្មោចនឹងកដាស់ងើបហើយក៏លេខឃើញនរណាយកនៅនឹងហ្នឹងវាមិនយកនៅនឹងមិនយកណាអញ្ចឹងអ្នកទាំងឡាយឆាប់ចេញឲ្យឆ្ងាយកុំឲ្យខ្មោចនឹងមើលឃើញឆ្លាតដែរយាយនោះមានអីទៅធ្វើពិធីអីណាហោហែយ៉ាងទៅឬស្អីខ្លះឲ្យធัวគាត់នោះធីយ៉ាញ់របស់គាត់យកទឹកអមុំ150ក្អមយ៉ាងទៅឲ្យបិទបាំងសម្បើមដែរហ្នឹងនេះនោះក្តាស់ឆាច់ទម្លាក់ដៀងទៅក្រោមនោះបាទនៅមួយគ្នាទៅណានៅនឹងទៅព្រះអង្គក្តាស់ពីរវិឆាច់ទៅក៏ជាចាំតាងទៅក្រោមទៅហើយពួកអ្នកទាំងអស់ហ្នឹងក៏ចេញទៅណាចេញទៅរីកម៉ាក៏បាននាងនឹងដៃអបាយហ្នឹងទៅហើយណាហើយរាជាហើយស្រីមេមត់ហ្នឹងក៏ប្រាប់រឿងហ្នឹងព្រះដល់រាជាហ្នឹងក៏តាមដំណើរអញ្ចឹងទៅតាមហ្នឹងប៉ិនក្រោយមកបានដឹងរឿងណាដឹងរឿងអ្នកទាំងពីរនឹងជួបគ្នាបានគ្នាអីយ៉ាងទៅក៏ព្រះជាក៏មិនប្របែកអីទៀតដែរតែឃើញគេស្រឡាញ់គ្នាហើយគេធ្វើពិធីដើម្បីជួបគ្នាទៀតនោះអញ្ចឹងវាដូចជាកូនឯងទាំងអស់ទៅហើយអញ្ចឹងក៏រៀបចំអភិសេកឲ្យទៅឲ្យតែងតាំងក្មួយនឹងឲ្យទៅជាស្ដេចណែហើយឲ្យកូនហ្នឹងទៅជាអគ្គមហាសីទៅណែហើយរួមរស់ជាមួយគ្នាប្រកបដោយធម៌ទៅថ្ងៃក្រោយនេះថ្ងៃក្រោយមកព្រាមដែរកបុតចមោះហ្នឹងចូលទៅគាល់ណែព្រាមដាច់ចមោះចូលទៅគាល់ទៅដល់អញ្ចឹងពេលមួយវាឈោហាលក្តៅហ្នឹងអាក្មួនវាលាយយោខោចមោះគាត់ខោចមោះគាត់ចឹងទៅគាត់នឹងអៀនអៀនក្តោបមុខក្តាច់ចមោះមកណាស់ចឹងទៅព្រះជាក៏សើចសើចហើយក៏បានថាលោកអាចារ្យកុំគិតច្រើនធម្មតាក្តាស់មានផលល្អខ្លះមានផលល្អមិនល្អខ្លះអ្នកឯងក្តាស់ដាច់ចមោះប៉ុន្តែខ្ញុំក្តាស់បានកូនស្ដាច់ចឹងយើងក្តាស់ដូចគ្នាទេកុំខូចចិត្តអី
មួយកណ្ដាស់ល្អមួយកណ្ដាស់មិនល្អបានពោលថាកថេវេកាសកល្យាណាងកថេវេកាសបាបកាំងកណ្ដាស់ខ្លះបាបកណ្ដាស់ខ្លះមិនល្អកណ្ដាស់ខ្លះល្អកណ្ដាស់ខ្លះមិនល្អព្រះអង្គរាជានឹងពោលអញ្ចឹងមានអាក្រក់មានល្អអញ្ចឹងតែអាស្រ័យលើផលរៀងរៀងខ្លួនហើយរឿងហ្នឹងក៏ចប់ទៅដូចនិយាយរឿងស្នេហាអញ្ចឹងទៅស្នេហារឿងដាច់ចំហទេហើយរឿងដាច់ចំហើយក្មួយហ្នឹងគឺជាស្ដាក់គឺជាព្រះហ្នឹងឯងបានមកជាពពុះសត្វហ្នឹងបានព្រះអង្គត្រាស់ថាត្រាស់អំពីផលនៃអំពើល្អនិងអំពើអាក្រក់ទៅតាមការសន្មតដោយបឋមទេសនាព្រះអង្គប្រជុំជាតិដកទៅថាព្រាមដែលមើលដាវនឹងបានមកជាព្រាមដែលពិនិត្យដាវនឹងទៀតហើយចំណែករាជាដែលជាក្មួយណាបានមកជាព្រះនឹងឯងណាសូមអនុមោទនាស្នេហាព្រះអង្គកណ្ដោះពិបាកដែរនោះរកបានជួបគ្នាហ្នឹងនៅបន្តិចទៀតណាមួយរឿងទៀតចប់ចប់ហ្នឹងរឿងកលន្ទុកៈណាកលន្ទុកៈជាតិរឿងដូចរឿងសាមញ្ញអញ្ចឹងខ្ញុំស្ដាប់តែរឿងសាមញ្ញរឿងឯគេសាមញ្ញរឿងកូនទាស័យបន្លំខ្លួនទៅការជាមួយកូនសិទ្ធិមិនអញ្ចឹងណារឿងនេះដូចគ្នាដូរតែតួទេដូរតែឈ្មោះស្រៀងគ្នាហ្មងទៅបន្លំខ្លួនផ្ញើសបុតទៅការជាមួយកូនស្ដាយជាងទៅហើយវិរិយជានោះក៏បាត់កលន្តកៈពួករឿងពីម្សិលមិញឈ្មោះកដាហកៈនេះឈ្មោះកលន្តកៈលួចរត់ចេញទៅគ្រប់គ្រងទីតានៅបច្ចន្ទសេដ្ឋីហើយរស់នៅដោយបរិវារច្រើនណាស់សំបីព្រះជាបើសេដ្ឋីព្រានសីនឹងក៏តាមរោដែររោវាមិនឃើញទៅណាសេដ្ឋីនឹងក៏បានបញ្ជូនសេកសេកមួយឲ្យដើររោសេកឯងដើររោឲ្យឃើញកលន្តកៈនឹងទៅណាសេកនឹងក៏គេហៅទៅតាមស្រុកតាមនិគមផ្សេងផ្សេងដើររោហើយទៅដល់ស្រុកដែលកលន្តកៈនឹងទៅយ៉ាងទៅហើយស្រុកនឹងណាគេងូតទឹកថ្ងៃហ្នឹងចំកលន្តកៈហ្នឹងទៅងូតទឹកជាមួយនឹងកូនសិទ្ធិធីតាណាសិទ្ធិធីតាងូតទឹកកំពុងទៅហើយគេងូតទឹកមួយថ្ងៃវាល្ងាចក៏អត់ល្ងាដែរដោយសារគេផឹកទឹកដោះស្រស់ជាមួយនឹងភេសជ្ជៈដឹងភេសជ្ជៈអីខ្ញុំសាកមើលអត់ចេះល្ងាទេដូចក្តៅអញ្ចឹងណាទឹកដោះស្រស់ជាមួយនឹងភេសជ្ជៈណែហើយគេផឹកទៅគឺអាចងូតទឹកបានយូរណាងូតទឹកអត់ល្ងាអត់អីទេណែហើយអញ្ចឹងទៅកៈឡំដែលកៈហ្នឹងផឹកទឹកដោះហ្នឹងឲ្យអត់លេបទេបែរជាខ្ពុលចោលហើយមិនខ្ពុលចោលទៅក្នុងទឹកខ្ពុលដាក់ក្បាលប្រពន្ធកូនទាស័យសោះហ្នឹងធ្វើឯងអ្នកធំ
ក្ពើដាក់ក្បាលកូនគេប្រពន្ធនឹងឯងក្នុងការដកសេយដែលហើទៅហើទៅឃើញចុះមិនទៅអញ្ចឹងមិនបានទៅជាស្ដោះទឹកដាក់គេអញ្ចឹងដោះទឹកមាត់ដាក់គេអញ្ចឹងហ្នឹងអញ្ចឹងទៅឃើញអញ្ចឹងទៅគឺថាវាមិនសមគួរសោះសមគួរក៏បានពោលសេចនឹងគេនិយាយភាសាមនុស្សណែកលន្តកៈអ្នកមានជាតិអាក្រក់ណាស់ចូលអ្នកនឹកដល់ជាតិកំណើតដើមរបស់ខ្លួនផងកុំយកទឹកដោះស្រស់មកលាងមាត់ហើយស្ដោះទៅលើក្បាលសិទ្ធិធីតាដែលជាអ្នកសម្បូរដោយជាតិកំណើតនោះអ្នកមិនស្គាល់ប្រមាណខ្លួនសោះហើយបានពោលតេតេសាតានិវត្ថោនិអហង្ចវនៈគោចរោអនុវច្ចៈខោតាំងកណហៃយងពវខៃរងកលន្តុកាតេថានោះជាប្រទេសនោះជាទីកន្លែងគឺផ្ទៃនៃទិសៃនៃថាអ្នកកើតនៅក្នុងផ្ទៃទិសៃទេសំបីខ្ញុំជាសត្វគោចរក្នុងព្រៃក៏ដឹងដំណើរនឹងដែរហើយម្ចាស់ទាំងឡាយរបស់អ្នករកឃើញហើយចាប់អ្នកមិនខានឡើយមនីលកលន្តកៈអ្នកចូលផឹកទឹកដោះតែកុំទៅស្ដោះដាក់ក្បាលគេអញ្ចឹងណាយើងក៏ដឹងរឿងដែរអ្នកឯងកូនទាស័យទេតាហើយមកប្រឡងខ្លួនធ្វើកូនសិទ្ធិណាអញ្ចឹងទៅនោះខំតែឃើញសេកមកញ៉ៃអញ្ចឹងភ័យចំណាំសេកនឹងបានខ្លាចសេកនឹងបើករឿងអាកំបាំងរបស់ខ្លួនក៏ហៅសេកមកណាស់ហេសេកម្នេះហៅសេកអ្នកឯងម្នេះមកហើយមកពីណាហ្នឹងមកពីអង្កលសេកដឹងថាគាត់ហ្នឹងហៅអញទៅមូលកទេមកចំបោកដឹងមនុស្សវាថាមានចំណុចខ្សោយរៀងខ្លួនអញ្ចឹងដឹងគេដឹងចំណុចខ្សោយហើយគេធ្វើល្អតាយើងទៀតមិនមែនល្អម៉ានទេសេចនឹងដឹងថាបុគ្គលនេះមិនមែនហៅអញម្ដងល្អទេមានបំណងនឹងមូលកអញឲ្យស្លាប់ទើបបានជាហៅបានពោលថាខ្ញុំដូចជាគ្មានកិច្ចការអីជាមួយអ្នកឯងហ្នឹងអញ្ចឹងខ្ញុំអត់ចូលទៅទេណាហៅទៅបាត់ទៅគ្មានការងារអីជាមួយទេហៅទៅវឹងទៅវិញទៅទៅប្រាប់សិទ្ធិទាំងអប្រាប់រឿងដល់សិទ្ធិយថៃនឹងស្ដាប់ទៅគាត់ថាចំទាស័កនឹងធ្វើអំពើមិនសមគួរសោះក៏បានឲ្យគេទៅចាប់មកដាក់អាជ្ញាហើយបោះត្រាខ្លាយទាស័កតាទាស័កពេញសិទ្ធិមកព្រោះទាស័កខ្លះគេអត់បោះត្រាទេតែបោះត្រាគឺចប់ហើយមកជាតិនឹងបន្លំគេមិនបានទេគេស្រឡាញ់គេមិនបោះត្រាបោះត្រានឹងក្បាលនឹងខ្លួននឹងខ្នងអីចឹងឬក៏តណាតណីស្មាអីចឹងទៅគេដុតដែកអីចឹងទៅគេបោះត្រាឆេះឬក៏ចាក់សាក់អីចឹងណាគេបោះត្រាគេចឹងទៅគេឲ្យទៅជាទាស័ករហូតទៅអានឹងមកវាឆ្លើយហើយដូចជាទាស័កម្សិលមិញហ្នឹងឆ្លាតផ្ទះចេះយកចិត្តម្ចាស់ទៅអំបោម្ចាស់ចឹងទៅជួយលាក់បាំងខ្លួនហើយក៏កែខ្លួនចឹងទៅក៏សុខរហូតទៅហើយដល់ទាស័កមួយនេះឆ្លើយស្ដោះទឹកមាត់ខ្ពុលមាត់ដាក់ក្បាលគេ
ណាហើយរឿងហ្នឹងក៏ចប់ទៅណាហើយព្រះអង្គនាំធម្មទេសនាហ្នឹងមកប្រជុំជាតិដកទៅថាកលន្ទុកៈក្នុងការនោះបានមកជាវិខុច្រើននៃការអួតអាងនឹងឯងជាតិនឹងអួតគេទៀតចំណែកសិទ្ធិពរិនិស័យគឺតថាគតនេះឯងសុមៈនមោទនេណារឿងអានឹងចប់ប៉ុណ្ណឹងហើយអត់តន់ដល់មកទៀតមករឿងនេះពរុះដែរនៅរឿងចចោចចោចង់ស៊ីកដោកដោចង់ប្របិនកូនជ្រូកញោមកដោព្រះព្រះអង្គរកកើតជាកដោញោមគេទៅញាតញោមស្ដាប់រឿងទៅបាត់ដឹងថាគឺស្ទើរតែគ្រប់កំណើតព្រះអង្គបានតែកើតព្រះអង្គកើតជាកដោចង់ប៉ិនធោនេះញាធោនឹងចង់ប៉ិនហ្នឹងកដោប្រែងហ្មងណាកដោហុំប៉ិនចាញ់បោកចចោទៅសួរចោចោឯងឈ្មោះអីខ្ញុំឈ្មោះធម្មមឹកអូសើធម្មមឹកចោគេណាណាចាំមើលរឿងយ៉ាងម៉េចចាំសព្ទាក្រោយណាសូមអនុមោទនាពិទាំងវោញាតៃនាងហោតសុខេតាហោនតញាតយោទុក្ខបត្តាចេណេភយាសោកាបត្តាចេណេសោកាហោនតសាពេបេបាណេណោអនុមោទនា